ចាសសូមគោរពនឹងជម្រាបសួរបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានមួយដើម្បីជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគេមានចំណងជើងថាល្បីខ្លាំងក្នុងពិភពអនឡាញចាសក្មេងស្រីតូចមកឈូតចាសកូនកាត់កូរ៉េត្រូវបានមហាសេដ្ឋីឌូបៃសុំទទួលចិញ្ចឹមធ្វើជាកូនធម៌ដោយសារតែចាសចាំបានទេអូនតូចចាសព្រីណាណាយុនចាសក្មេងស្រីកូនកាត់ហ្វីលីពីនកូរ៉េចាសអ្នកដែលមានស្នាមញញឹមគួរឲ្យស្រឡាញ់បំផុតនិងល្បីល្បាញខ្លាំងក្នុងពិភពអនឡាញជាទីស្រឡាញ់នៃចាបណ្ដាអ្នកលេងអ៊ីនធឺណិតក្នុងប្រទេសម៉ាឡេស៊ីសិង្ហបុរីឥណ្ឌូនេស៊ីហើយល្បីល្បាញរហូតមកដល់អារ៉ាប៊ីតសាអូឌីតចាដល់ថ្នាក់សេដ្ឋីឌូបៃទៅសុំទទួលចិញ្ចឹមជាកូនធំចានេះបងប្អូនជារូបភាពរបស់ក្មេងតូចអ្នកហ្នឹងចាពិតជាឈូតមែនចាចាគួរឲ្យសោកស្ដាយចាដែលអ្នកម៉ាក់លោកប៉ារបស់នាងបដិសេធនឹងមហាសេដ្ឋីឌូបៃព្រោះអូនយុនចាមានជីវិតដែលសុខសប្បាយនៅកូរ៉េស្រាប់ទៅហើយចាតែក៏ឲ្យសេដ្ឋីឌូបៃចានាំនាងទៅដើរលេងនឹងមើលជីវិតចាដែលហ៊ឺហាធ្វើបុណ្យអ្វីចាធ្វើបុណ្យអ្វីនៅទៅនេះចាចាសំទោសចាធ្វើបុណ្យអ្វីទៅនេះចាថែមទាំងជីវិតបច្ចុប្បន្នក៏សែនមានក្តីសុខថែមទៀតចានេះបងប្អូនរូបភាពរបស់គាត់ចាពិតជាគួរឲ្យស្រឡាញ់មែនតើចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ